បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះពិសេសទៀតហើយគឺកន្លឹះតូចមួយគឺតាក់ទងទៅនឹងបងប្អូនឬក៏មិត្តភ័ក្តិនារីស្អាតដែលភាគច្រើនគាត់តែងតែបង្ហោះនៅរូបភាពរបស់គាត់ស្អាតsexy អីជាដើមហើយដូច្នេះហើយទៅអ្នកខ្លះគេត្រូវការយករូបរបស់គាត់ហ្នឹងយកទៅផុសបន្តយកទៅដាក់ជា profile ដើម្បីបង្កើតជា fake account ឬមួយក៏ post អ្វីប្រេះផ្ដាស់ដែលតែងតែកើតមានឡើងនៅក្នុងបណ្ដាញសង្គម Facebook បាទថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីមួយគឺដើម្បីឲ្យដឹងថាអ្នកណាគេយករូបភាពរបស់យើងយកទៅផុសខ្លះនៅពេលដែលគាត់យករូបភាពរបស់យើងឬរូបភាពស្អាតរបស់យើងឬក៏ sexy របស់យើងទៅផុសអីប្រេះផ្ដាស់ហ្នឹងគឺ Facebook គឺនឹង alert ប្រាប់យើងថាបុគ្គលម្នាក់នេះគាត់ផុសឬក៏ page នេះគាត់ផុសនៅរូបរបស់យើងដោយជា tag គឺវានឹងចាប់យកនៅរបស់យើងតែម្ដងបាទចង់ដឹងវិធីធ្វើយ៉ាងណានោះសូមតាមដានទាំងអស់គ្នាដូចតទៅបាទជាដំបូងអ្នកទាំងអស់គ្នាទៅចូលមកកាន់ Facebook ជាមុនសិនបាទបន្ទាប់ពីចូលមកកាន់ Facebook ហើយបាទអ្នកទាំងអស់គ្នាប្រកាសជាឃើញហើយបាទគឺវានឹងចេញផ្ទាំងអញ្ចឹងបាទបន្ទាប់មកសូមចូលមកកាន់បាទចុចត្រេ3ខាងក្រោមនេះបាទនេះឯងបាទចុចត្រេ3ហ្នឹងមកបាទអូសចូលមកក្រោមតមកសូមចុចលើពាក្យថា setting តទៅចុចលើពាក្យថា setting ហើយសូមចុចលើពាក្យថា setting ម្ដងទៀតបាទ setting ហើយអូសចូលមកក្រោមបាទបន្ទាប់មកនេះនៅកន្លែងនេះគឺសូមជ្រើសរើសយកនៅពាក្យថា face recognition បាទនេះឯងអូខេបាទចុចលើវាមកបាទពេលនោះគឺវានឹងបង្ហាញនៅផ្ទាំងមួយបាទបន្ទាប់មកសូមចុចលើពាក្យថា continue ហើយសូមចុចលើពាក្យថា turn on close បាទគឺមានតែប៉ុណ្្នឹងទេបាទលើកក្រោយនៅពេលដែលមានអ្នកណាគាត់យករូបភាពរបស់អ្នកទាំងអស់គ្នាផុសឬមួយក៏គេផុសរូបភាពអ្វីក៏ដោយដែលមានរូបរបស់អ្នកនៅក្នុងហ្នឹងពេលនោះ Facebook នឹង alert នឹងផ្ដល់សញ្ញាឲ្យយើងនៅកន្លែង notification នេះថាមានគេយករូបរបស់យើងទៅផុសឬមួយក៏វាតម្រូវឲ្យយើង tag នៅរូបភាពហ្នឹងដោយស្វ័យប្រវត្តិតែម្ដងយើងនឹងអាចដឹងថាតើគាត់ផុសហ្នឹងគាត់ say caption ថាម៉េចអីយ៉ាងម៉េចអីអញ្ចឹងជាដើមបាទអ្នកទាំងអស់គ្នាអាចសាកល្បងដោយខ្លួនឯងបានបាទខ្ញុំបានសាកល្បងរួចទៅហើយជាមួយ account មួយទៀតប៉ុន្តែដោយសារវាពិបាកក្នុងការបង្ហាញអ្នកទាំងអស់គ្នាដូច្នេះហើយទើបខ្ញុំបង្ហាញនៅ account ថ្មីដូច្នេះឥឡូវមិនទាន់មានគេផុសទេខ្ញុំអាចមានតែប៉ុណ្្នឹងទេបាទអ្នកទាំងអស់គ្នាអាចសាកល្បងបានគឺងាយស្រួលមែនតើគឺអាចជួយការពារនៅបច្ចេកទេសខ្លះដែលអ្នកទាំងអស់គ្នាអាចដើម្បីកុំឲ្យគេយករូបភាពរបស់អ្នកទាំងអស់គ្នាទៅធ្វើអ្វីប្រេះផ្ដាស់បាទសូមអរគុណសូមជម្រាបលា